មកនេះម៉ា មែនទេបង អូយប្រឡងថ្ងៃនេះយើងសប្បាយចិត្តរីករាយសម្បើមណាស់ណ យើងមិនសប្បាយមិនយើងដឹងតែយើងជាប់ អូយមកប្រឡងផងណាណ ប្រឡងដែរ ចា អត់បាយមុខមើលកាពើហ្នឹងមកប្រឡងណា អូយមកគេមិនស៊ីគឺស៊ីសងនឹងសន្លេងទេចា ស្អីនាងនេះមើលខ្លាខ្មុំ ខ្លាខ្មុំហ្នឹងអត់ចេះប្រឡងហ៎ មិនខ្លាខ្មុំទេបងស្អីក្បាលទូចជើងទូចកដាលធំថ្លៃសពថ្លែនវិញ តែខ្លែនអាណាធំកដៀល វាមិនដែលខ្លាចេះស៊ីបាយណាហងណា អើយក្រៅហើយអូយ នាងនេះអត់នាងតែនាងដល់ហើយ ញ៉ៃញ៉ៃញ៉ៃអេអេអេអីណា អូយកម្មប្រមាកម្មប្រមា កម្មប្រមាស្អី សត្វអីណា អេគណៈកម្មការមិនចឹង អូយស្នាមជំរាបសួរចា ចូលចិត្តតែមើលហ៎ អូយអូយចុះស្អីនេះហ៎ងាប់ឲ្យគេរើបវរកញ្ញាស្អាតស្អាតរួចកញ្ចាស់ឯមកធ្វើអី ប៉ុណ្ណឹងមិនស្អាតទេហ៎ អី ហងហងឲ្យចេញមើលទៅបានឲ្យយើងវិញ បាន បងគណៈកម្មការនាងខ្ញុំស្អាតទេ ប្រហែលឡាលោកកិនថ្ម ប្រហែលអត់បានទេបងគណៈកម្ម ណែស្ងៀមខាត់មកខាងនេះឈរមានអរែងរបៀបរៀបរយសម្រាប់ញាប់សង្គមបន្តិចផងមើល ទៅចិត្តគណៈកម្មការយកចិត្តដល់ដល់ ស្អីស្អាតមកបានពួកនាងឯងនោះកញ្ចាស់ឯងនៅណោះទៅស្បែកបើចាប់ទាញយឺតដូចកៅស៊ូយ៉ាង កុំមើលងាយចាស់ចាំមើលដល់ពេលអត់ហ្នឹងមករកចាស់អញវទៀតណា អូយអាលឹកអញទៅកៃឡូជាប់នៅលើកោះផែមួយឆ្នាំដាច់ខ្លាំងបានអាចទៅរួច អើយចាំមើលដល់ជាប់នៅលើកោះបំនាងខ្ញុំត្រូវប៉ាន់ជាងគេចា អូយដាច់ខ្យល់ហើយលោកអើយថ្ងៃណារួចមកជុំគ្នាអស់ហើយនៅណា ចាជុំហើយចា ជុំអស់ហើយហ៎ហេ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 អូយចុះព្រាយដើមពោមកពីណា មែននិយាយទេ ហ៎ ឆ្លើយមើលងាយណែស្រីភេទអោអង្គការសិទ្ធិស្ត្រីហើយមើលប្រុសប្រុសវាមើលងាយស្រីភេទយើងណា មែននិយាយទេពោះត្បល់ ឆ្លើយស្រីស្អាតទៅណាមកណាមកអោដល់សហរដ្ឋតស្រីស្អាត អើអូយចុះបីហេបីសាយគជ្រងមកពីណាបីសាយគជ្រង ណែ ហ៎ មិនចេះគណៈកម្មការនេះស្រីភេទណា អូ អូយមើលនាងនោះលេងផ្សិតមែន អូចុះក្បាលនេះក៏ចម្រុះពណ៌ធម្មជាតិម្ល៉េះ ធម្មតាស្រីក្លីបចឹងហើយ អូ អូយអូយអូយ អូយស្អីហេកាស្អីហ្នឹងហេកាស្អី ការអីទាំងអស់ ឆ្លើយដៃអ្នកពិការហ្នឹងស្ទាបល្ងាចមិញស្រាប់ដាច់ប៉ាត់នៅនឹងត្មង អស់ហើយ អត់ចេះខ្លាចគេណា នេះឃើញសក់បែបយ៉ាងហើយបី ចេះខ្មាស់គេស្រីអីចឹងឯនោះតែខ្ញុំសុំសួរតិចបងបងស្រីខាងនោះស្ដាំមួយរួចកាពី ចាពីរចា ឃើញតែមួយចឹង អូយមកភ្លេចយកអង្គមកជួយប្រែកឆ្លើយខាត់សខេ ណែណែស្ងៀមមើលញ៉ែញ៉ៃញ៉ែញ៉ៃ ហើយខ្ញុំសុំសួរបងស្រីនេះបន្តិចមើលអូយអត់មានភ្នែកផងមកប្រឡងដែរអី ចា អត់មានភ្នែកផងហ្នឹងមកប្រឡង អត់មានភ្នែកមើលមិនឃើញហ៎ជ្រុះ100ដុល្លារមើលរើសតន់ខ្ញុំទេ អើសិត លើញ៉ គេសស្អី អូយណែ ហ្នឹងហើយ ហងឯងមើលណមើលខាត់សខឹមមកបង្ហាញកផ្លូវអីកផ្លូវខ្មៅជាងពួកយើងហ៎អូយតែមិនរួចទេកពើខំលែងមុតហើយ តែមកពីកពើវាអត់ខ្មាញ់ មែនទេសាច់ខាត់សខឹមដូចសាច់គោវាស្ងោ5ថ្ងៃអន់ភ័យ ណែ ហែបាយយប៉ិនេះណែហងឯងមើលណែស្អីអឺសុនរីមរិកាមុខមើលកាពីរាជថៃ ដល់ឯងលោកអត់ឯងមើលមុខមកប៉ុណ្ណឹងគេថាដូចកាពីរាជនេះស្នាក់កម្មការមកមើលពួកគាត់នោះថាមើលថ្ងៃអត់ ណែណែស្ងៀមបិទចម្ពោះខ្លះទៅមើល ស្អី ចាំគណៈកម្មការគេនិយាយហើយចាំ និយាយតាមក្រោយគេហៅសុំខ្លួនចូលមកអញញ៉ៃញ៉ៃញ៉ៃ ស្អីឆ្លើយឆ្លងហ្មានហ៎ស្អីគណៈកម្មការហ្នឹងស្អីក្បាលមើលផ្សិតកញ្ចោ ហើយឆ្លងឲ្យគណៈកម្មការទៅអីហងបើមផង ហើយស្រីស្អាតមកចិត្តណាកម្មការពួកនាងឯងនៅឈរហ្នឹងយប៉ែនេះ មិនទៅចិត្តទេអាកញ្ជ្រោង យប៉ែនេះធំមកឆ្អាប ឆ្អាប ចាំមើលទៅចេញទៅក្រៅប្រាប់ឲ្យហើយ ម៉ែសំបាច់សំមើលមាត់តិចម៉ែ ម៉ែដល់ អូយគណៈកម្មការមើលថ្មិញពីរជួរ ហ្នឹងហើយគេគ្រាន់បាក់ចា ហងអង្គុយមក អង្គុយអីឡើងមកអូយកុំអង្គុយចោលហៅឲ្យសោះ ជំរាបសួរគណៈកម្មការ វវថតគណៈកម្មការមកប៉ុស្តិ៍មិនទៅ ចាំអីទេ ចុះទៅក្រុមឈ្មោះអី ពេជ្រសូរិយាបុប្ផាភួង អូស្អីពេជ្រសូរិយាបុប្ផាភួង ចា ដាក់ឈ្មោះមួយជ្រួញមួយជ្រួញ បិចបុផាបុផាភួងមុខមើលកាឡាអុកទៅហើយហ្នឹងណា ស្អីទៅចាច់យើងហាងគ្នាឯងក៏មកបង្អាប់ ណែបង្អាប់គ្នាឯងចឹងមុខកាឡាអុកអី ហ្នឹងហើយ ស្អី មុខគេស្អាតណាស់ គេស្អាតណា មុខដូចសពោច មុខដូច អាយុប្រហែល ចា8ដណ្ដប់ចា ហ៎ 8ដណ្ដប់ ងាប់ហើយអាយអង្ធូងាប់ហើយអាយុ18 ចា កុហកទេហ៎ ចាអត់កុហកទេពិតត្រង់ណាចា ច្បាត់ឲ្យត្រូវគ្រាប់ងាប់មើល 57អាប្រកាច់អាហ៊ានស្បត់ឲ្យត្រូវគ្រាប់ អាយុ18អាយុ57អូយគេជ្រើសរើសបបរកញ្ញា57ហើយមិនក៏មិនទៅវត្តទៅវ៉ា គេប្រឡងផ្នែកចាស់ចាស់ចា អុយឈៀងបត់អី ស្វារំមនខី អូចឹងបាទរៀងដូចស្វាបានខយទៅអង្គុយ ចប់ហើយចា នៅមិនទាន់ដឹងទេអានេះឈ្មោះអីកជ្រូកទេ អូឆ្លើយហៅគេកជ្រូក អាបើថតតែមិនទាន់ដឹងឈ្មោះហៅកជ្រូកសិនទៅ ហៅគេស្រីអូនស្រីអូនណាម៉ាក់គេហៅស្រីអូនណា ស្អីអូន អើយដាក់ស្រីអូននេះដាក់ស្រីរបៀបទៅស្រីរបៀប រៀងនាងឯងមើលសធរដង ណែមិនមែនមកបង្អាប់គ្នាទេណាឈ្មោះអី ឲ្យវាបង្អាប់ហើយចាំមើលដល់វាវិញចាំមើលគេយើងបង្អាប់វិញ រៀងនាងឯងបើយកល្អយកក្បាលចុកក្រោមជើងឡើង ដឹងស្អីទេហង ណែរៀងហ្នឹងប្រាប់ឲ្យហើយទៅបើមានកូនវិញពិបាកកើតណាស់ អូយកូន5ដណ្ដប់ហើយចា ឈ្មោះអីបែរមុខទៅនោះធំក្លិនឲ្យខ្មោះ ទឹមកក់អូសវែលហើយ ក៏អូសវែល មេសាប៊ូឲ្យមិនអន់ណ ឈ្មោះអី សួរនាងខ្ញុំ ហ្នឹងហើយ ឈ្មោះប៊ុននី ឈ្មោះប្រេស៊ីល អីប្រេស៊ីល មើលតាស្រោមជើងហ្នឹងហើយខ្មៅពីក្រោមដល់លើ ប្រេ ស៊ីល សស្អ៊ីលស៊ីលអាយុមែន អាចចូលឆ្នាំហ្នឹងអាយុ16 បាត់ឲ្យងាប់ចោលម៉ែចោលឪទេ ម៉ែឲ្យខ្ញុំងាប់អស់ហើយ អើស្បត់ទេ អាណាហ៊ានស្បត់47អាងាប់ចិត្តមកវាំងបងតិចព្រះអង្គវាយងាប់ ឈៀងបាត់អី ឆ្នាំអូន16ចា ងាប់ហើយបានទៅយើ ងៀបលៀងអ្នកកម្មការ ស្រីអូនឈ្មោះអីស្រីអូន នេះសួរប្អូនខ្ញុំមុននៅ ឈ្មោះស្រីអូនមុន ចឹងហ៎ខ្ញុំហ្នឹងហ៎ខ្ញុំឈ្មោះខ្ញុំព្រោះជាងគេ ស្រីអូនឈ្មោះអី ខ្ញុំឈ្មោះណែប៉ែអាសង ហ៎ ខ្ញុំឈ្មោះប៉ែអាសង ពេលសងបងអាសេ ហ៎អែកុំចំទៀមតាមគណៈកម្មការណា អត់ទេម៉ាក់ខ្ញុំដាក់ឈ្មោះចាឥឡូវខ្ញុំអត់ពេញចិត្តទេខ្ញុំឈ្មោះរំភឹង រំផឹងណាអាចដាក់បានតែដល់ពេលអាសងប៉ះសិទ្ធិគណៈកម្មការព្រោះគណៈកម្មការហ្នឹងវាមានឈ្មោះកតុយចុងក្រោយសេ អូយឲ្យនឹងអូនសុំទោសបងគណៈកម្មការ ឈ្មោះអីរំផឹងហ៎ ចា ស្អីអូនខាងនេះអាចមកគួចច្បាច់គណៈកម្មការឲ្យពិន្ទុណែកក់មុន150 អូយលោកអើយអេហើយឯងមើលអូ អស់ហើយស្អីកម្មការស្អីណាស្អីគាត់ ខាត់សខីមធ្វើខីមយ៉ាងហ៎ឲ្យ50ពិន្ទុចុះ អូយអរគុណបងគណៈកម្មការ អេសរ៉ាំផឹងស្រីអូនអាយុប៉ុន្មាន ខ្ញុំអាយុ50 ហ៎ 50 ស្អីកុំហាយូរពេករួយរោងអែ ណែ ស្អី នេះណាស់ថាចឹង ណែនៅក្មេងចឹងមិនត្រូវអាយុ50ទេដាក់តាមគណៈកម្មការ19ឆ្នាំ អរគុណហើយគណៈកម្មការ ណែស្រីអូនច្រៀងបទអី អូយអាគណៈកម្មការរបបការមកទេណា ហេផ្លែ ស្ងៀមហ៎ ស្រីមិនស្រឡាញ់អញចេះស្រឡាញ់គ្រាប់បែកចេះ ចុចយើងហ្នឹងមិនស្រីទេហ៎ នេះខ្ញុំដើរដើរដើរបង្ហាញមក ហាញមកតើ ចា ស្រីហើយប៉ុន្តែស្រីនាងឯងនោះស្រីកញ្ចាស់ឯ ចាស់អែខ្ស៊ីហើយសិតវាយើងកញ្ចាស់មិនជឿខូចកណោតនៅកណ្ដាលកោះមួយឆ្នាំមើលបងខ្ស៊ីឯងត្រូវប៉ាន់ទៅហ្មង អូយចេះតែខំអៀអៀនោះ ដល់ពេលនោះចាំអញគិតទៀតស្រីអូនមានប្តីនៅ នៅទេ អូយនៅទេហ៎ ចា ដល់មួយនៅផ្ទាំងថាអត់ទៀត ស្រីអូនស្រីពៅស្រីពៅនេះស្រីអូននេះស្រីពៅ ចា ស្រីពៅឈ្មោះអី ស្អីអត់ឲ្យស្បត់ទេ ឈ្មោះខាត់សុខិមប៉ុន្តែឥឡូវដូរហើយ ខាត់សុខីមហ៎ ចាឥឡូវដូរហើយ ដូរដាក់ឈ្មោះអីវិញ ឈ្មោះមីតងោ អូយ សំហើយសំហើយអត់ទេសំរបស់គេសំតងោលហ្នឹងត្រូវហើយ មកគេខោអូនបងគណៈកម្មការ លេតងោនឹងកាគេនៅតូចឪពុកគេកោជុកឲ្យហើយវាសងហើយកងោងោតែពិតគេឈ្មោះខាត់សុខីមហើយរស្មី នៅហ្នឹងក៏ចង្អល់ដែរចាហើយសងពាក់ឯ ណែកុំមកនិយាយចឹងណាណែកុំមកនិយាយមើលងាយចាចឹងណា ខាត់សុខីម ចង់ផ្លាត់សលេង ណែណែសៀមញ៉ែញ៉ៃញ៉ែញ៉ៃ មកគណៈកម្មការនឹងស៊ីមីតងោលហ្នឹងហើយ ណែ ខាត់សុខីម កម្មការមើល លេខាត់សុខីមហើយរស្មីលោកតងោចា យ ហើយ ឃើញទេធ្លាប់ឲ្យកវ៉ាល់គេពាក់កាជានេះមកពាក់ផ្សិតអស់ហើយ ចាយើងយើង ផ្សិតដូចដៅបែ ចឹងហើយគេកញ្ញាអន្តរជាតិ ឥឡូវសាកមើលទៅគណៈកម្មការហ៊ានក្បែរហ្នឹងសពួកនេះករាជមើល ទុកឲ្យជាប់កុំឲ្យពួកអស់នឹងសម្លឹងកៃឡូវាបណ្ដាលឲ្យធ្លាក់ក្របភ្នែកពួកវាអាយុប្រហែលស្អីស្អីពៅ ប្រមប់ ប្រមប់អី ប្រមប់ហ្នឹង 16ហ៎កុំកលាស់បាក់ស្ដាប់16ឆ្នាំណែស្អីពៅច្រៀងបាត់អីខាត់ខីម ខ្ញុំហ្នឹងឯងបាត់ខ្ញុំមិនសុខចិត្តទេ ខ្ញុំមិនសុខចិត្តទេ ចា អូបានសុខចិត្តទេ ចាដល់ខ្ញុំឯងនាង ណែចាំគេឲ្យស្រួលបួសិនណាប្រញាប់ទៅមក មិនជាស្អីគេឆយអើយអញឆៃណាស់ ខ្លាចគេឲ្យសួរឈ្មោះពេលឈ្មោះអញប្អូន អូយបងស្រីហ្នឹងឈ្មោះកឆយហ៎ខ្ញុំថ្ងៃមុនលឺសោគេហៅគាត់មីក្អែកមីក្អែកហ៎ ចាំក្អែកតាកប់សោះហ្នឹង អចូលមកពួកព្រាយដើមពោ ណែពួកយើងព្រាយដើមពោហើយគណៈកម្មការអ្នកតាក្រហមក មិនយ៉ាងយើងកាច់កកហត់ឈាមទាំងស្រស់តែហ្មង ហើយឈ្មោះអីដែរនាងឯង ចាណែគណៈកម្មការសួរឈ្មោះនាងអូនហាក់បីដូចជាមិនដែលមើលទ្វីវីទេ យីស្អីគេទ្វីវីហ៎ ទូរទស្សន៍ អូ ហ្នឹងហើយទូឯងព្រាយដែរហត់ឈាមគេនោះ ហើយស្អីរំផឹងចេះចាចា ហើយខ្ញុំទៀតអីស្អកហ៎ ឈ្មោះអី ចាណែមិនអាចខ្ញុំដាក់មកណែឈ្មោះណែណែសាក់សសៃកំហែងអាគីពេជ្រសក្រីស៊ីខ្នោះទៀតភ្លើង អូ ហ្នឹងហើយវាថ្មិញដែក អូយថ្មិញដៃឯងស៊ីខ្នោះតែភ្លើង តែថ្មិញដៃទេកាលកណាត់ខ្ញុំហ្នឹងម៉ែខ្ញុំក៏ឃ្លានក៏ចង់ហ្នឹងក៏ឃ្លានខ្នល់អាទៀតភ្លើង អូ បាទខ្ញុំកើតមកដាក់ឈ្មោះស៊ីខ្នល់ទៀតភ្លើង ចឹងបានមុខដូចអា ហៅ តេភ្លើង ហៅកឆយក ឆយហ៎ ចាចា ចឹងបានមុខដូចអាតេភ្លើងបុកគ្នា ឆ្លើយបុកមួយគណៈកម្មការហ៎ សាក់សូសែងហៅកឆយហ៎ ចាចា គេតងន់ពោះឯងតងន់ធុង អាយុប៉ុន្មាន ចាណែអូសួរអាយុនាងអូនមិនមើលណាមើលពគាទៅមើលចា ហេឲ្យមើលតាគៀមិនដឹងបើវាស្មើលើស្មើក្រោមហ្នឹងហ៎ ហើយក៏ស្មើគេមានតាគៀបោះ តាគៀទៅណា នេះ ងាប់ហើយ ទេហ៎ចា អាយុប្រហែល ចាណែ8 10ឆ្នាំថ្មីនេះចា ហ៊ានស្បត់ឲ្យបើកឡានបុកស្ពានជ្រួយចវាទេ ហើយស្បត់ឲ្យងាប់ម៉ែឪហែងទៅ ហើយស្អីរកស៊ីស្បត់ស្អីរកស៊ីស្បត់ដឹងងាប់ទេឥឡូវស្បត់ហ្នឹងងាប់មកពូជ អាឥឡូវប្រាប់ត្រង់មក មិនស្បត់ទេ42ចាបត់ទៅខ្លាចខុស ជាងបត់អី ចាអូខាងផ្នែកបុរាណចាចាប្រពៃណីលខោនមកសាក់យីគេអឺសពសពបែបយ៉ាងលាក់នឹងលាក់ចា អូអញ្ចឹងហ៎ ចាចា ហើយធ្លាប់មានប្តីម្ដងណី មានប្តីស្អីមើលតាគៀកទេហ៎ តាគៀកវាពិបាកមើលអើសុំចេញនោះទីដើម7 ចាឥឡូវផ្លាស់មកដើមចេកវិញហើយ ភ្នែកបើកធំនេះមើលភ្នែក បើកប្រមាណទៀតបើភ្នែកប៉ុណ្ណឹងឈួតទេហ៎ ភ្នែកតូច សន្លក់ទៀតណាអូសន្លក់ទៅមានកិនភ្នែកណា ឈ្មោះអី ចិត្តឆឹង ចា ឈ្មោះអី ឈ្មោះហ៎ ហ្នឹងហើយ វែងបន្តិច ប្រវែងណាទៅ បច្ច័យវិរិនពិនរ៉េតកេតមយូរាបច្ចេកទេសស្ដាសាលាលេខ5ចា អូ សាហាវម៉ា ប៉ុន្តែបើស្រួលចាំមកហៅអាយ៉ងអាយ៉ង អាយ៉ងអាយ៉ងនោះឈ្មោះវៀតណាមហ្នឹង ចាវៀតណាមវៀតណាមឈួតទេហ៎ ហើយមកពីណាមកប្រឡងដែរណា ហើយមកពីណាមកស្រុកកំណើតនេះណា នៅហូយ៉ាង អាយ៉ង ចានេះខ្ញុំដើរប្រឡងបវរកញ្ញា United States ចា អូនៅ United States តើ សហរដ្ឋអាមេរិក អូ ឡុងបិចលីពុកញ្ញាជីអាហ្គោតិចសាសមីនីស្តាឡាបាម៉ាចចាផ្លោរីដាសាន់ហ្វ្រាន់ស៊ីស្កូចាម៉ូតូទៀតអ ងាប់ហើយអាមេរិកណាមានម៉ូតូ ជិះម៉ូតូលើស្ពានសាន់ហ្វ្រាន់ស៊ីស្កូ អូ ទៅប្រឡងគ្រប់រដ្ឋទាំងអស់ អាយុប្រហែល ចា អាយុប្រហែល ស្បត់ហ្នឹងឲ្យកុំស្បត់ហ្នឹងឯងមិនទេប្រាប់វាត្រង់ត្មងវាឲ្យស្បត់ណា ចា ប្រាប់ឲ្យត្រង់មកបើមិនខ្លាចបើមិនចង់ឲ្យស្បត់ ចា អើវាស្បត់ហើយសាក់មើលឯងប្រាប់មើលមើលបើមិនឲ្យស្បត់ភ្លាម ណែនៅស្រុកខ្មែរនេះព្រះអង្គដងកា ចា ស័ក្តិសិទ្ធិ 44 44ចា មានប្តីណែ អត់មើលមិនទ្រូងទេហ៎ អបហើយអើបើអត់ប្តីមានប្តីឲ្យមើលទ្រូងទ្រូងមកថត មើលណែ ចេះខ្មាស់គេ អូ ហើយអូយសតន់មានដែរចុះ ស្មានតែពួកហ្នឹងលឺដូចពួកយើងហ៎ទៅមិនរួចទេ សៃតែដាក់ឆ្មាត់ អត់ទេការពិតគេនៅស្រីនយ៉ាងហើយ របស់អីដែលថារឹងអញ្ចឹងវាល្អស្រីន ជាងបត់អី ចាមានក្រៅអីពីបត់កៃលឿងវៀតណាម កៃលឿងបានអង្គុយសុំអញ្ជើញបេក្ខជនទី1ស្អីពេជ្រសូរិយាមកអើយសុំសិនគេដាក់ឈ្មោះសួរសិនអើយដាក់ឈ្មោះដាក់ឈ្មោះកញ្ចាស់ច្រេះចាប់ទៀតហើយ អូយអក្រក់ស្ដាប់ណា អីពេជ្រសូរិយាបុផាភួងអីអើ តែខ្ញុំដាក់ឲ្យចា ពេជ្រសូរិយាបុផាភួងហៅប្រជ្រុយ អូយណារវល់មើលលេខនេះអស់លហែងចំហ៎ ចាចា ច្រៀងបទស្វារំមុនខី ចា អភ្លេង អូយយកមីក្រូសិនចា អើកូនក្មេងអស់ហើយ ចប់ណៅ ចប់ហើយតែមកកន្លែងនេះអើយមិនដឹងឯស្អីតែធាក់ជើងមកទៅហៀងហុចមកច្រៀងហើយក៏មកស្រែក ចាំមកច្រៀងចា ហុចច្រៀងអីគ្មានព្រោះមិនតិចសោះអញ្ចឹងនាងពេជ្រសូរិយាបុផាភួងហើយឆ្នេះចាប់បានប៉ើងទៅបានហើយ អូយបានមើលកណ្ដាលហ៎ លាក់លឺសោកពាក្យនៅកញ្ញាប្រេស៊ីលជាងបត់ឆ្នាំអូន16 កូនគេកើតកជ្រិលអីលាប់ងាប់ហើយតាមអូន16ឯងអាយុដល់ឯង44ហើយហ្នឹងណា 47កុំនិយាយប្រកាច់គេ 47ច្រឡំកញ្ញាប្រេស៊ីលបានខ្ទាតចាត់ចាយផើងទៅបានហើយឈានចូលសន្សំសន្សំនៅកញ្ញារ៉ាំផិនបាត់បង្ហាញមកស្ពាគណៈកម្មការឲ្យពិន្ទុកក់មុន100ពិន្ទុភ្លេងមកពេលនេះត្រី ឲ្យបន្ទុកក៏មិន2000បន្ទុកបាច់បើគណៈកម្មការ150បន្ទុកទៀតបានលេងបានលេងបានលេង នាងញញឹមហើយឲ្យគណៈកម្មការឡើងរំសរុបក៏ឲ្យមុនគឺ20000បាទូបាច់ធ្វើគណៈកម្មការឲ្យថែម150បន្ទូទៀតនិយាយតាមពោមកបាច់ធ្វើគណៈកម្មការ0បន្ទូរំភឹងបានសន្សំទៅហើយឈានចូលមកដល់បាននាងខាត់សខីមហើយរស្មីបានចូលខ្លួនបោកបង្ហាញនៅលើវេទិកានេះសូមជម្រាបអរគុណតាមរយៈបទខ្ញុំមិនសុខចិត្តទេបច្ចេកក្បាលពោះបាន150បន្ទុក រកជាមួយអូន ហើយគណៈកម្មការរួមបាន2000បន្ទុក ខ្ញុំមិនសុខចិត្តទេថាខ្ញុំមិនសុខចិត្តទេខ្ញុំមិនសុខចិត្តទេការបងសុំស្គាល់ការខ្លួន 300បន្ទុកទៀត ឥឡូវប្រពន្ធ បាន មកតាម 250 ធ្វើមុខអូនឆ្លុះដើម្បីមកធ្វើមុខតែអងទៅស្វាយណែអ្នកប្រមកស្រណែកំឡោះមកសេះ ហើយគណៈកម្មការមុខសេះស្អីស្អាតហៅឲ្យ20000បន្ទុក ស្អាតណាស់ប៉ុន្តែគណៈកម្មការហ៊ានទឹកមាត់ ជួទឹកមាត់ឲ្យគណៈកម្មការបាន30000បន្ទុកទៀតនេះគាត់នឹងបដោះអាសន្ននេះ ដល់សោះ បានមកអង្គុយចិត្តគណៈកម្មការខាត់សុខីមបានធ្វើដំណើរយ៉ាងសន្សំទៅឆ្ងាយហើយឈានចូលដល់ពួកព្រាយដើមពោសាកសូសាយខ្មែរអគីពេជ្រគិរីស៊ីខ្នាតែភ្លើងហើយកឆយធ្លាក់ទៅសូកបោកមកដល់លើវេទិកាជាងបទបុរាណ រឹកម៉េះមានឆ្លើយស្អីណា ឆ្លើយខ្លួនឯងល្ខោនហ៎ ញ៉ែសូមបន្ទុក គាត់ជាងគាត់ឆ្លើយបាទ ម្ដងទៀត អសូរខ្លួនណាស់យ៉ាកើតទៅមកខំគេអូយ ទុកខាងក្រោមផងប្រយ័ត្នមកបងអូន មកពីសម្លេងយើងខ្ញុំមិនចា ឥឡូវដូរមកបត់ទៀតទៅ មិនទេវាដាក់ទ្រុងទ្វារឲ្យយើង បានបានអញ្ចឹងបានហើយ អូ នៅមានបត់អីទៀត ហ្មងណាជាងទៅដល់សាក់រត់ផងណាឆ្លើយណាប៉ិនអីទៅគណៈកម្មការប៉ុណ្ណឹងក៏ជាប់ដែរចាចាខាងថ្ងៃបុរាណ សាក់សូស្អែកខ្ញុំឆែកសាក់សូស្អែកកំហែងគីពេជ្រគិរីស៊ីខ្នល់តែភ្លើងហើយកឆយបានប៉ាន់ធ្លាក់ទឹកយ៉ាងខ្ចាយទៅបាត់ហើយឈានជើងមកដល់ស្អីនាងឆៃនរិនប៉ិនរ៉េតកែមយូរ៉ាមចិត្តចេស្រាសាលេខ5អូវែងណាហើយកយំ ចា មកច្រៀងនៅបត់កៃលឿងអូយងាប់ហើយហ៎ អូយ ម៉េច អង្គយ៉ា ថាគណៈកម្មការអង្គយ៉ា អូយអង្គយ៉ាអង្គយ៉ាអង្គយ៉ាប៊ូប៊ូអូយអង្គយ៉ាអត់ល្អអង្គយ៉ាញ៉ញ៉ Ông già anh thương anh thương em ông già ôi mời ឈឺអីនេះមិនចេះអោយហ៎ Em ơi ông già ông già អាអញបងបងហៅអង្គយ៉ាតាណា ông già ui ui ông già e e em ồ ồ mời Mời ông già ល្អល្អឲ្យពិន្ទុអូនមកចា នៅសៀមសិនមកថាអង្គយ៉ាអ៊ុយអ៊ុយមិញហ្នឹងសូមពិន្ទុហើយទៅនោះសិនទៅចេះអីទៀត ចាអស់ហើយ នៅរំអង្គឌឿមួយទៀតហី ចាអត់ទេ ចឹងហ៎ចឹងចាំស្ដាប់លទ្ធផលដូចតទៅស្រីអូននៅសៀមស្រីពៅនៅសៀមណា ចាចា អញ្ជើញពេជ្រសូរិយាបុប្ផាភួងខោសំលៀកបំពាក់ខ្លីសូមពិន្ទុសាច់ខ្មៅអត់មានពាក់សូមជើងពាក់ស្បែកជើងអត់ព្រមសូមពិន្ទុមុខជ្រួញសូមពិន្ទុ ទៅអីវា សក់ក្បាលហើយមានកវលរបៀបត្រឹមត្រូវឲ្យ50ពិន្ទុហេសើចកខិកខប់ឬសូខ្លាំងដកពិន្ទុសូមពិន្ទុវិញសរុបពិន្ទុសូមកដកសញ្ញាសូមសូមហើយមើលដំណើរអញ្ជើញនាងប្រេស៊ីល កយងហើយយើងជាប់ហើយណាញៀបសួរបងគណៈកម្មការ បែរទៅណោះ អូសដងត្រាំម្ខាងណាសដងហើយដងចល័តអញ្ចឹងបែបនេះ ស្ដន់ចល័តសូមពិន្ទុរៀងដូចត្បាល់ដាញ់វ័នសូមពិន្ទុ ម៉ែអូនបង្កើតមកអញ្ចឹងដល់រៀងណាស្វែល និយាយឲ្យគណៈកម្មការសូមពិន្ទុ ខ្សែកធំមកបង ខ្សែកមានមាសពាក់អញ្ចឹងអាចឲ្យបាន80ពិន្ទុនិយាយ និយាយអត់លឺខ្សឹបប្រាប់គេដកបន្ទុកវិញសោះបន្ទុកសរុបបន្ទុកដកសញ្ញា00បន្ទុក គាត់តែខ្សឹបបន្តដែរគណៈកម្មការពុកអលួយ នាងគណៈកម្មការពុកអនួយសូមបន្ទុករាំផឹងស្រីអូន ចា ហើយនឹងស្រីពៅសរុបបន្ទុកពីរនាក់នឹងត្មងហើយកុំឲ្យយូរសម្លៀកបំពាក់សិទ្ធស៊ីតាមអន្តរជាតិមួយលានបន្ទុក អូយយើងបានច្រើនណាស់ណា ឆោចិត្តគណៈកម្មការបង្ហើក្លិនក្អូបដល់គណៈកម្មការបានមួយសែនពិន្ទុ យើងជាប់ហើយ រីករាយជាមួយគណៈកម្មការបានមួយលានពិន្ទុសរុបពិន្ទុបាន6លាន68000ពិន្ទុ តែប៉ុណ្ណេះយើងមានឯណាអូននោះត្រូវដែរបង អកញ្ញាសាក់សូសែងមហាគីពេជ្រគិរីស៊ីខ្នាទេព្រោះថាកឆយ ចាជំរាបសួរចា គ្រាន់តែដើរមកចិត្តគណៈកម្មការនិយាយជំរាបសួរសូនពិន្ទុសដន់តែមួយសូនពិន្ទុ ស្ដន់មួយឯងស្ដន់ពីរ មុខមើលរង្វង់មុខមុខដូចព្រះអង្គវត្តចំពោះក្អែកសូនពិន្ទុ អោប្រាយប្រាគ្រាន់តែមុខដូចព្រះអង្គក៏ឲ្យសូនដែរឆ្លើយអត់ដឹងនរុអវិជ័យទេហ៎ សម្លៀកបំពាក់យកសម្ពុតដែលជារបស់ខ្មែរមកកាត់សម្លៀកបំពាក់ត្រឹមត្រូវឲ្យ300ពិន្ទុពេលកាបូបត្រឹមត្រូវថែម50ពិន្ទុវិញញញឹមអត់មានត្រេកអរក្នុងការឲ្យពិន្ទុដកវិញ0ពិន្ទុ អូយសប្បាយចិត្តដល់មានណា ស្រីអូនពីរនាក់សើចសប្បាយរីករាយបានមួយលានពិន្ទុបន្ថែមមិនកំទៅទៅសរុបពិន្ទុឲ្យហើយសូមក្រដកសញ្ញា004ដងសូមអញ្ជើញឆៃនរិនពិនរ៉េតកេញយូរ៉ាហើយកយងឈៀងបត់កៃលឿងសំលៀកបំពាក់អញ៉ែអញ៉ៃចេញក្បាលផ្សិតងាប់ផ្សិតផ្សិតងាប់សូមពិន្ទុ យកវាយតាយកវាយតា សៀបពាក់ខ្លីបាន1000ពិន្ទុ1000ពិន្ទុសក់ក្បាលអញញ៉ៃអញញ៉ៃ10000ពិន្ទុមួយលានពិន្ទុ មិនចាំមកគណៈកម្មការ វាបាយហ៎ញ៉ៃញ៉ៃឆយគេឆយបាន100លានពិន្ទុណែមកបាយហើយពាក់ជុំទៅមកតលេសាពិន្ទុមកតលេសាពិន្ទុមកគណៈកម្មការបានមកតលេមេកុកពិន្ទុអាយុឈឺឯងមែនទេឲ្យមួយលេខមួយមេឃមួយដីពិន្ទុ បាទកំរងរឿងកំ pl ែងខ្លីសិនមកចប់តែដែរបាទបាទមកឆ្កងរឿងពាក្យសម្ដីនិងកាយវិការត្រង់ណាមកសំរុំក៏សូមអធិស្ឋានផងដែរនិងសូមថ្លែងអំណរគុណមួយជ័យជ្រៅទាំងអស់ដែលជាពិសេសបងប្អូនបាទនៃជនខ្មែររួមនៅសហរដ្ឋអាមេរិកបាទជូនពរឲ្យសុខភាពល្អសំណាងល្អជួបផ្ទះទៅពុទ្ធពរ5ប្រការមួយអាយុវណ្ណៈសុខៈពលៈនិងបដិធិនៈកំបីគ្លៀងគ្នាឡើយនិងសូមជម្រាបលាបាទ។